នៅវិមាន7មករារាជធានីភ្នំពេញនាល្ងាចថ្ងៃទី22ខែមេសាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមវ៉ាងជីសមាជិកការិយាល័យនយោបាយនិងជាប្រធានការិយាល័យគណៈកម្មការកិច្ចការបរទេសនៃគណៈកម្មាធិការមជ្ឈមបកកុម្មុយនីចិននិងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិនចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារក្នុងឱកាសដែលឯកឧត្តមអញ្ជើញបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានៅក្នុងជំរំនេះផងដែរសម្ដេចតេជោបានសម្ដែងនឹងការស្វាគមន៍ចំពោះឯកឧត្តមរដ្ឋមន្ត្រីការបរទេសដោយសម្ដេចបានចាត់ទុកថាឯកឧត្តមគឺជាមិត្តចាស់របស់សម្ដេចដែលធ្លាប់បានធ្វើការជាមួយគ្នាជាយូរណាស់មកហើយសម្ដេចតេជោបានមានប្រសាសន៍រំលឹកថាកាលពីខែសីហាកន្លងទៅនេះឯកឧត្តមបានមកធ្វើទស្សនកិច្ចនៅកម្ពុជាម្ដងរួចទៅហើយដែលរហូតមកដល់ពេលនេះគឺមិនដល់រយៈពេលមួយឆ្នាំផងឯកឧត្តមបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាម្ដងទៀតដែលនេះបង្ហាញឲ្យឃើញយ៉ាងច្បាស់ពីការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំចិនចំពោះប្រទេសកម្ពុជាសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាឯកឧត្តមមកកាន់កម្ពុជានៅពេលនេះក្រោយពេលនៃការផ្លាស់ប្ដូរអ្នកបន្តវេនចំនួនក្រោយដែលថ្មីៗនេះគឺដំណើរការទៅដោយរលូនទាំងស្ថិរភាពនយោបាយសេដ្ឋកិច្ចគឺដំណើរការល្អហើយមានការអភិវឌ្ឍជាបន្តបន្ទាប់សម្ដេចតេជោក៏បានអរគុណចំពោះឯកឧត្តមវ៉ាងជីចំពោះដំណើរទស្សនកិច្ចនៅពេលនេះមកកាន់ប្រទេសកម្ពុជាហើយសង្ឃឹមថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមនៅពេលនេះនឹងពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរកម្ពុជាចិនឲ្យកាន់តែល្អប្រសើរបន្ថែមទៀតឯកឧត្តមវ៉ាងជីបានសម្ដែងនឹងការអរគុណចំពោះប្រទេសកម្ពុជាដែលបានទទួលឯកឧត្តមយ៉ាងកក់ក្ដៅជាទីបំផុតឯកឧត្តមបានជម្រាបជូនសម្ដេចតេជោអំពីសកម្មភាពនៃដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ប្រទេសកម្ពុជាជាពិសេសនៅក្នុងកិច្ចប្រជុំនៃគណៈកម្មការចម្រុះកាលពីព្រឹកមិញដែលទទួលបានលទ្ធផលដ៏អស្ចារ្យហើយអ្វីៗរវាងប្រទេសយើងទាំងពីរក៏ដូចជាបកទាំងពីរគឺយើងបានឈានទៅដល់ដំណាក់កាលថ្មីមួយទៀតឯកឧត្តមបានមានប្រសាសន៍លើកឡើងអំពីគុណសម្បត្តិរបស់សម្ដេចតេជោដែលមានទស្សនវិស័យវែងឆ្ងាយក្នុងការផ្ទេរអំណាចពីជំនាន់ចាស់មកកាន់ជំនាន់ថ្មីដោយមានភាពរលូននិងល្អប្រសើរជាមួយគ្នានោះផងដែរឯកឧត្តមរដ្ឋមន្ត្រីការបរទេសចិនក៏បានពំនាំលើការផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចឯកឧត្តមស៊ីជីនពីងប្រធានាធិបតីចិនឯកឧត្តមនាយករដ្ឋមន្ត្រីចិនលីឈាងនិងពីឯកឧត្តមប្រធានប្រសិទ្ធភាពចិនផងដែរក៏ដូចជាថ្នាក់ដឹកនាំសំខាន់សំខាន់ជាច្រើនទៀតរបស់ប្រទេសចិនឯកឧត្តមក៏បានអបអរសាទរចំពោះគណៈបកប្រជាជនកម្ពុជាដែលទទួលបាននូវភាពជោគជ័យលើការបោះឆ្នោតជ្រើសរើសសមាជិកប្រសិទ្ធភាពនៅពេលកន្លងទៅថ្មីៗនេះហើយក៏បានអបអរសាទរចំពោះសម្ដេចតេជោដែលក្លាយទៅជាប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះផងដែរឯកឧត្តមវ៉ាងជីសង្ឃឹមថារាជរដ្ឋាភិបាលអាណត្តិថ្មីនឹងបន្តទូនាទីក៏ដូចជាទំនាក់ទំនងដ៏ល្អជាមួយចិនដែលថ្នាក់ដឹកនាំចំនួនមុនបានថែរក្សានិងពូនជ្រុំនៅពេលកន្លងមកឯកឧត្តមវ៉ាងជីក៏បានកោតសរសើរចំពោះភាពរីករាយយ៉ាងឆាប់រហ័សនៃទីក្រុងភ្នំពេញក្នុងរយៈពេលតែ8ខែតែប៉ុណ្ណោះគឺមានការផ្លាស់ច្រើនហើយជីវភាពរស់នៅរបស់ប្រជាជនក៏មានការរីកចម្រើនផងដែរឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ទៀតថាអ្វីៗដែលកើតឡើងនាពេលនេះគឺកើតចេញពីការខិតខំប្រឹងប្រែងប្រកបដោយភាពឈ្លាសវៃរបស់សម្ដេចតេជោហ៊ុនសែននៅពេលដែលសម្ដេចជានាយករដ្ឋមន្ត្រីហើយសម្ដេចគឺជាអ្នកនយោបាយដែលមានចក្ខុវិស័យច្បាស់លាស់ឯកឧត្តមបានបន្តទៀតថាថ្នាក់ដឹកនាំចិនមានការយកចិត្តទុកដាក់ខ្ពស់ចំពោះថ្នាក់ដឹកនាំកម្ពុជាឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ទៀតថាការផ្លាស់ប្ដូរជំនាន់ចាស់មកជំនាន់ថ្មីនេះគឺបានដើរលើមាគ៌ាដ៏ត្រឹមត្រូវហើយឯកឧត្តមសង្ឃឹមថាមិត្តភាពរវាងកម្ពុជានិងចិននឹងកាន់តែបន្តនូវភាពរីកចម្រើនហើយចិននៅតែជាដៃគូដ៏គួរឲ្យទុកចិត្តរបស់កម្ពុជាឯកឧត្តមបានសន្យាថាចិននឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងរដ្ឋាភិបាលថ្មីរបស់កម្ពុជាគាំទ្រការពារសន្តិសុខជូនសម្ដេចនិងក្រុមប្រឹក្សានិងយកចិត្តទុកដាក់រវាងបកទាំងពីរដើម្បីរួមចំណែកក្នុងការផ្លាស់ប្ដូរព័ត៌មានប្រឆាំងដាច់ខាតនៅការធ្វើបដិវត្តន៍ពោខិតខំអភិវឌ្ឍជាពិសេសអ្វីដែលមានការព្រមព្រៀងគ្នាមុនមក
ដើម្បីឲ្យមានកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំរីកចម្រើនបន្តទៀតសម្តេចតេជោប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាក៏បានអរគុណចំពោះឯកឧត្តមវាងជីដែលបានពំនាំក្នុងការផ្ដាំផ្ញើសູ້សុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំនៃប្រទេសចិនសម្តេចតេជោបានមានប្រសាសន៍ជំរុញឲ្យមានការផ្លាស់ប្ដូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជនផងដែរនៅក្នុងឱកាសនៃក្រោយជំនួបនេះផងដែរសម្តេចតេជោក៏បានរៀបចំនៅពិធីជប់លៀងជូនដល់ឯកឧត្តមវាងជីរដ្ឋមន្ត្រីការបរទេសចិននិងគណៈប្រតិភូក្នុងបរិយាកាសរីករាយនិងស្និទ្ធស្នាលយ៉ាងក្រៃលែងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education